ពីឆ្នាំកំពុងមួយម៉ែត្រ70ចំនួន60គីឡូក្រាមមានស្រុកកំណើតនៅភូមិជីអាប់គុំចំណាក្រមស្រុកស្ទួងខេត្តកំពង់ធំបទពិសោធន៍នៅលើសំវិញនៅធ្លាប់ឆ្លងកាត់41ដង លទ្ធផលប្រដូសោតខេវិនឲ្យសន្លប់នៅក្នុងទឹកទី3វាយបង្គុលគ្រូរបៀបរំលឹកគុណគ្រូគ្រូបង្វឹកកលោកប៉ែនវថាមានបឹកហាត់នៅក្នុងក្លឹបថ្មគុលខណ្ឌពោសែនជ័យរីឯបង្គុលខៀវគេមានឈ្មោះថាសុកសូវ៉ាន់វ័យ36ឆ្នាំកំពុងមួយម៉ែត្រ63ទម្ងន់60គីឡូក្រាមដូចគ្នាស្រុកកំណើតនៅភូមិ3គុំស្មាច់មានជ័យស្រុកខេមរៈភូមិន្ទខេត្តកោះកុង បទពិសោធន៍សម្រាប់បង្គុលខៀវដែលធ្លាប់ឆ្លងកាត់96ដងហើយ38ឆ្នាំ31ចាញ់ពីស្មើធ្លាប់ប្រដូរដោយគួរឆ្លប់7ដងប្រកួតចុងក្រោយជួបនឹងថនវាសនាចាញ់ដោយប្រកួតខុសបញ្ចៃកទេសនៅក្នុងទឹកទី5ថ្វាយបង្គំគ្រូរបៀបនីលេងទឹកគ្រូវឹកគឺលោកធុនសុភាវឹកហាត់នៅក្នុងក្លឹបកងពូធំអន្តរកម្មលេខ2សូមទស្សនាដោយរីករាយសូមអរគុណ ទឹកទី1អាទស្សនិកជនជាទីមេត្រីចូលដល់គូសិស្សសំប្រាក់លានហើយជុំទី2សូមបញ្ជាក់ប្រាប់ថាជាប់ពើឆ្លងកាត់មួយជុំហើយជុំទី1គឺប៉ះជាមួយសូនខេវិនលិតផលប្រដូរសូនខេវិនលិតទឹកទី3អញ្ចឹងគេមានប្រាក់លានក្នុងដៃ1លានរៀលហើយថ្ងៃនេះគឺមកប៉ះសុកសវណ្ណគឺឈានចូលដល់ជុំទី2របស់គេតើជាប់ពើនៅអាចយកជ័យជំនះលើសុកសវណ្ណឬបានឬមិនបាន បើជាប់ពើបន្តជ័យជំនះលើសុកសវណ្ណបានជាប់ពើនឹងកាន់ទឹកប្រាក់2លានរៀលឬក្នុងដៃបាទប៉ុន្តែបើចាញ់សុកសវណ្ណគឺសុកសវណ្ណជាអ្នកទទួលបានទឹកប្រាក់1លានរៀលសម្រាប់ជាប់ពើគឺអស់កាហើយអស់កាហើយបើជាប់ត្រឹមនឹងបាទក៏ប៉ុន្តែបើកលុយ1លានរៀលនឹងបានលើតបើកចឹងបាទតែសុកសវណ្ណបានមកលានម្ដងបាទសុកសវណ្ណនឹងត្រូវទៅប៉ះជាមួយមានសារៈវិជ្ជាបាទអញ្ចឹងបន្តនេះឡូតបាទលុះត្រាតែកលាករនឹងគឺមិនចាញ់ ទូឈ្នះឡូតប្រាក់លៀនកើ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 នឡូតបាទបាទតើបើគួរទេ10លៀនបាទហើយមិនយីទេមិនយីមានឱកាសទេបាទ10លៀនច្រើនពាន់ដែរលេខសោះពិបាកណាស់ណាអឺការប្រកួតនៅសំវិធីថ្មីនេះគឺយើងថារូបមន្តពិសេសមែនទេបាទសម្រាប់គូប្រាក់លៀននិងសំប្រាក់លៀននេះគឺឃើញ ទស្សនិកជនទូទៅមកបងប្អូនយើងទស្សនាគឺគាត់ប្រមែនទេបាទប្លែកបាទរូបមន្តនេះគឺប្លែកមែនតើប្លែកណាមួយទៀតលោកប្រធានគូកងគាត់បានជម្រាបថារកកីឡាករដែលខ្លាំងខ្លាំងបាទនៅក្នុងប្រភេទ2ទម្ងន់ផ្សេងគ្នាគឺ3 60គីឡូក្រាម500នឹងទម្ងន់60គីឡូក្រាមនេះបាទបាទដើម្បីយកទៅចងក្រងធ្វើឲ្យទៀតជាមកដឹងទេជាបន្តទៀតបាទគេថាចម្រាញ់បាទចម្រាញ់សិន បញ្ជាក់ទៅគឺយើងមួយខែយើងមានពីឈុតបាទពីឈុតក្នុងការប្រកួត60គីឡាក្នុង60គីឡាចោះបាត់ទឹកមុននេះឃើញថាជនរត់ចាញ់វ៉ែនហុងជីវងបាទចាញ់បាត់ហើយបាទអញ្ចឹងវ៉ែនហុងជីវងត្រូវជួបកីឡាករណាទៀតជាមើលបាទតាន់ដឹងទេអត់តាន់ដឹងទេក្នុងប្រភេទទម្ងន់60គីឡូក្រាម500បើ60គីឡូក្រាមនេះដឹងច្បាស់គឺជួយជាមួយនឹងមាសរៈបាទឥឡូវជាមើលជាប់ពើបាទអាចផ្ដួល ឬក៏អាចយកឈ្នះសិស្សច្បងបានឬមិនបានសុកសវណ្ណនេះងាយទេបាទសុកសវណ្ណនេះតាខ្លាចចាស់ខ្លាចចាស់បាទខ្លាចតែប្រកួតខុសបាត់បញ្ជានៅក្នុងការប្រកួតដោយការពីមុននេះបាទជាកូនមកទាត់បាក់ទេបាទសុកសវណ្ណ36ឆ្នាំហើយណាបាទចាប់បាក់ជាកូនអីអត់ទេអូយបាទឥឡូវបន្តការប្រកួតជាប់ទៅស្ទូចោលស្ទូចោលចាប់បានសុកសវណ្ណធ្វើឯកាត ឡើយជង្គង់របស់ជាប់ទៅចាប់កាយសុកសវណ្ណដុលបាទលោកអាញាកណ្ដាលឲ្យដូចតនេះបាទហើយក៏សូមជម្រាបពុកម៉ែបងប្អូនឲ្យបានជៀបថាមើលមេឃីអំបញ្ញមិញប្រមូលថវិកាពីបងប្អូនសប្បុរសជនទាំងអស់គ្នាគឺបានទឹកប្រាក់ចំនួន 180,000 រៀលអូយ បាទអញ្ចឹងបាទអរគុណច្រើនណាស់សើមែនទែនទឹកចិត្តបងប្អូនបាទជឿមិនឃើញទេបាទគូសន្សំប្រាក់លានឈានចូលដល់ទឹកទី2ដែរហើយជាប់ពើជាមួយសុកសវណ្ណ នាំមកជូនដោយមើលមេតិចៈពើកម្លាំងបង្កើនថាមពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងទឹកក្រូចអាយមានបីរសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយវ៉ាត់ទ័រវ៉ាន់
ទឹកបរិសុទ្ធកម្ពុជាទឹកវិសានិងឆុងទឹកដោះគោបាទឥឡូវទស្សនាបន្តទៀតឡៅស៊ីណាតជាការប្រកួតគូចុងក្រោយគូសន្សំប្រាក់លានជុំទី2បាយណាកុំភ្លេចបាទថ្ងៃស្អែកថ្ងៃអាទិត្យនេះនៅសំវិញរបស់យើងបាយ័តស្ទឹកមន្តីគូខ្សែក្បាត់ពាក់កណ្ដាលដាច់ព័ទ្ធឈានចូលមកដល់ហើយឡៅចន្ទ្រាប៉ះជាមួយគ្រៀងក្រៃមុតឆៃរាធីប៉ះជាមួយអឺណាចេះបាទឆៃទីបាទពាក់កណ្ដាលដាច់ព្រាត់ហើយបាទបាទនេះចង់ភាំងបាទអធិស្ឋានពុទ្ធឆៃរាធីប៉ះខ្លាខុនសិតបាទខ្លាខុនសិតភ្លេចខ្លាខុនឈឹកសវណ្ណវៃពួររបស់វៃពួរសពីជាប់ពើពេលស្ដាមសុកសវណ្ណជុំគុំស្ដាមជាប់ពើកាច់ពវិលមកជុំតោះជុំគុំសវណ្ណអញ្ញាកណ្ដាលបបែកបាទជាប់ពើអមមានឱកាសចូលសោះបាទវៃឆ្វេងពួរចូលពួរជុំគុំឆ្វេងរបស់ជាប់ពើស្ដាមរបស់សវណ្ណជុំគុំស្ដាមជាប់ពើអូយអញ្ញាកណ្ដាលប្រាប់សុកសវណ្ណថាគុំអោយអាសាបែកខ្នងពើកែបត់សវណ្ណល្អណាស់ជាប់ពើជុំស្ដាមក៏ល្អដូចគ្នាជុំស្ដាមទៀតជាប់ពើជុំស្វាត់ជុំទៅមកបាទសវណ្ណបែកខ្នងទៀតហើយបាទតទៀតវាយឆ្វេងរបស់សវណ្ណគាត់ជុំឆ្វេងរបស់ជាប់ពើចាប់កាច់ជុំស្ដាមសវណ្ណម្ដងគាត់ជុំហើយសវណ្ណអញ្ញាកណ្ដាលបបែកសប្ដាក្រោយជឿនចៃដែនជាមួយមើលសភាបាទបាទនឹងធ្វើការប្រកួតដល់ស្រង់បច្ចេកទេសនៅក្នុងសង្វៀននេះគឺសង្វៀនវើកគុណខ្មែររបស់យើងគាត់ក្រោមមកសវណ្ណរះឆ្វេងចូលទៀតបត់កែងស្ដាមរបស់សវណ្ណអត់បានទេជាប់ពើកាច់គូស្ទាស់ជង្គង់បាត់ហើយជាប់ពើអត់មានឱកាសឡើងជង្គង់ទេបាទគឺថាបិទជាប់ត្មងអត់សវណ្ណធាក់ស្ដាមមួយប្រុងកណ្ដាលមុខមាត់ឯស្ដាមទៅបោះសវណ្ណល្អណាស់ជាប់ពើអត់ទេអត់ឈឺដល់ចូលទៀតចូលបត់កែងរបស់សវណ្ណទៀតជង្គង់ឆ្វេងជាប់ពើអើយបាទ20វិនាទីចុងក្រោយទៅទៀតហើយជាប់ពើបាទឈ្នះបានមលៀនបន្ថែមតែបើចាញ់អស់អស់ឱកាសហើយកែងបត់របស់ជាប់ពើជង្គង់ឆ្វេងជង្គង់ឆ្វេងសងជង្គង់ដូចគ្នាជង្គង់ដូចគ្នាវៃឆ្វេងចូលពោះមួយអូយចាប់ប្រដាប់ការពារបាទចាប់ទឹកទី2ចាប់ទឹកទី2ឆ្វេងរបស់សវណ្ណចាប់ហើយដែរចូលតាត់ជើងក្រោមមួយតាត់ស្ដាមរបស់សវណ្ណសងដែរចូលទៀតបិទជាញាប់សុកសវណ្ណសេះច្បងទេឆ្វេងស្ដាមរបស់សវណ្ណជាប់បើតាត់ឆ្វេងសងវិញរាក់មកជើងស្ដាមសងវិញទៀតសវណ្ណតាត់ជើងក្រោមមួយបាទបាទលោកអាញាកណ្ដាលប្រាប់ថាកុំតាត់ខាត់លើពេកប្រយ័ត្នចាំប្រដាប់ការពារអ្ហាក់មកជើងរៀងខ្លួនដើរចូលទៀតជាប់ទៅឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់ជាប់ទៅតាត់ជើងក្រោមរបស់សវណ្ណជាប់ទៅវាយកែងប៉ាត់មួយគោះកែងមួយរបស់ជាប់ទៅខុសសវណ្ណវាយកែងសងដើរចូលធាក់មកជើងទៀតជាប់ទៅស្ទូចូលអត់បញ្ហាទេគាត់ជើងក្រោមមួយរបស់សវណ្ណឡាយជង្គង់របស់ជាប់ទៅឡាយជង្គង់របស់សវណ្ណអពុរិញឡាយជង្គង់ទៅវិញទៅមកឡាយជង្គង់ទៅវិញទៅមកវាយជង្គង់ទៅបន្តការគូរទៀតអាទោះបីជាយ៉ាងណាក៏ដោយយើងមិនភ្លេចដែរបច្ចាអុបធម្មធំនៅក្នុងកម្មវិធីអុបធម្មទាំងស្រុងពីក្រុមហ៊ុនផ្នែកពីព្រីឈីសមានបើកបបេសជាបើកកម្លាំងបើកបង្កើតថាពលជំនួយការចោមចាប់និងបត់សាបជាតិស្រវឹងអាយអាយទឹកក្រូចមាន3រសជាតិអាយកូឡាអាយក្រូចឆ្មារនិងអាយផ្លែឈើចម្រុះអាយវ៉ាត់ធ្វាន់ Cambodia Water ទឹកបត់សុនកម្ពុជាទឹកពិសានិងឆុងតដោះគោឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតនេះឡាយជង្គង់របស់សវណ្ណឡាយជង្គង់របស់សវណ្ណឡាយជង្គង់របស់សវណ្ណឡាយជង្គង់ទៀតឡាយជង្គង់កែកែរបស់សវណ្ណឡាយជង្គង់ឡោតជាប់ទៅអត់មានការឡើងទេបាក់អោតចកេះជាប់ទៅជាប់តរៀតចាប់ជើងបានគាត់ជើងក្រៅមួយរបស់ជាប់ទៅចាប់កាច់ជាប់ទៅតែយ៉ាងម៉េចដែរជាប់គ្នាការប្រកួតរបស់ជាប់ពើបាន41ដងនេះរីឯការប្រកួតរបស់សុកសវណ្ណបាន91ដងហើយនោះខុសត្រូវគ្នាច្រើនមែនទែនតែប
មិនប្រកាសទេបាឡាលើសងវៀនសិស្សច្បងនិងសិស្សប្អូនពេលចូលមកវិញគឺធម្មតាមិនប្រកាសថាអ្នកប្រកួតតិចឈ្នះអ្នកប្រកួតច្រើនអ្នកប្រកួតច្រើនឈ្នះអ្នកប្រកួតតិចគេសំខាន់ជាងគេគឺកំពុងតែប្រកួតនេះហើយការប្រកួតច្រើនប្រកួតតិចគឺជាបាទការប្រកួតអីហើយចាប់តែបារ៉ាហើយនិយាយចង់ចាញ់ខ្សោយនាំមកជូនដោយពេទ្យសិជ្ជាពើកំពុងវើកបង្កើតតាមបុគ្គលជំនួយការចងចាំនិងបន្សាបភាពសុខភាពជាប់ពើមិនទាន់ធ្វើអីសវណ្ណបានទេហើយសវណ្ណក៏មិនទាន់ធ្វើអីជាប់ពើឲ្យមានស្លាស្នាមដែរនៅតែសងទៅសងមកទេបាទដល់ទី4ហើយចាប់អោបឡើងជង្គង់គប់សវណ្ណគោះជង្គង់អូយបាទចំប្រដាប់ការពារទៀតហើយបាទឡើងទៅទៀតហើយឡៅស៊ីណាតជាការប្រកួតកុំភ្លេចស្អែកនេះខ្សែក្រវ៉ាត់វាពាក់កណ្ដាលដាច់ព្រ័ត្រឡៅចន្ទ្រាជួបជាមួយគ្រឿងក្រៃពុតឆារធីជួបក្លាគុនសឹកម៉ាត់ស្ដាំឆ្វេងរបស់សុកសវណ្ណស្គាល់ពើក៏សងវិញពុកជង្គង់ស្ដាំដួលទៅទី2ម្ដងទៀតបាទងើបមកវិញហើយទឹកទី4 2នាទីទៀតបាទពេលវេលានៅវិញឆ្ងាយណាស់ជួបពើនៅសតុកម៉ាត់ឆ្វេងមួយចូលពោះសវណ្ណជួយមកដៃទៀតសវណ្ណយកជើងទូលអូយទាស់ជង្គង់ទៀតហើយអាបន្តការប្រកួតទៀតជួយមកដៃសវណ្ណនឹងជាប់ពើរត់មុខសវណ្ណអូយមុខលើកលាកាសអញ្ចឹងបាទចាប់រុញបុកបដួលហ្មងនេះអាអាដួលដួលច្រើនដល់ហ្នឹងកម្លាំងអស់ដែរហ្នឹងកម្លាំងសោចជាប់ពើអត់ទាន់បានបត់កែងចំពេញពេញសវណ្ណទេសវណ្ណទាត់ក្រោមទាត់ក្រោមនៅសវណ្ណពីរជើងប្រុងបបាក់បំបាក់ចតុលជាប់ពើឬក៏មិនម៉ាត់ស្ដាប់សវណ្ណទាត់ក្រោមរបស់សវណ្ណទៀតទាត់ក្រោមសវណ្ណជាប់ពើសម្រាប់ម៉ាត់ឆ្វេងមួយអាមួយជង្គង់ឆ្វេងត្រឡប់ម៉ាត់ទៅហើយអូយបាចំកន្លែងណាចកាកើមអីអូយពួរឬកន្លែងណាមិនបាបាំងខ្សែរិញមើលមិនឃើញទេបាទកន្លែងនេះផុតចំហទៅកន្លែងណាអូយមកជើងឆ្វេងគុំតាជាបាទលាត់បាត់ហើយអោនវាយពួរផុតចំហដៃអត់លើកអូយបាទអោននេះគឺថាអោនទៅល្មមអោនទៅល្មមជើងតែម្ដងបាទសន្លប់បាត់ទៅហើយអញ្ចឹងអាកាសប្រាក់លៀនជាបន្តអស់អាកាសត្រឹមនេះហើយជាប់ពើសុវណ្ណជាអ្នកបន្តម្ដងជាមួយនឹងមាសរាឯងជួបមាសរាម្ដងចឹងជាប់ពើអកាសជុំទី2ហ្នឹងហើយចឹងបានត្រឹមតែពលៀននៅជុំទី1ឈ្នះសូតគេវិនបាទចឹងសវណ្ណជាអ្នកទទួលបានពលៀនរៀលជុំទី3ទៅជួបជាមួយនឹងវាសរៈប្រកីឡាករសុកសវណ្ណឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមសម្រាប់នៅក្នុងទឹកទី4បាទជាប់ពើ